សូរីយ៉ូម៉ាណេដែលមានរហស្សនាមថាជាស្ដេចនៅក្នុងប្រទេសសេនីហ្កាល់តំណាងឲ្យមនុស្សធម៌នោះនឹងត្រូវបានបង្ហាញមុខនៅក្នុងវីដេអូឯកសារមួយដែលរៀបរាប់អំពីជីវិតដ៏កំសត់រហូតដល់បានជោគជ័យនិងមានកេរ្តិ៍ឈ្មោះល្បាញល្បីសម្រាប់ការប្រតិឆេទនៃការចាក់បញ្ចាំងនឹងធ្វើឡើងនៅថ្ងៃទី8ខែមេសានេះតទៅលើទំព័រផ្លូវការរបស់ Rakuten TV ដែលជាដៃគូសហការឧបត្ថម្ភទាំងស្រុងទៅលើវីដេអូឯកសារនេះវីដេអូដែលមានចំណងជើងថា Money in the Sugar ធ្វើឡើងក្នុងគោលបំណងអរគុណទៅដល់ Money ដែលមិនភ្លេចទឹកដីកំណើតធ្លាប់រស់នៅនឹងប្រទេសកំណើតរបស់ខ្លួនបន្ទាប់ពីក្លាយជាកីឡាករល្បាញល្បីឈ្មោះនិងមានប្រាក់ចំណូលច្រើនក៏ដូចជាលើកទឹកចិត្តដល់អ្នកផ្សេងដែលចង់សម្រេចក្តីស្រមៃរបស់ខ្លួនទោះជាមានឧបសគ្គបែបណាក៏ដោយរំលឹកផងដែរថាការពីពេលថ្មីៗនេះខ្សែប្រយុទ្ធលីវើពូលក៏បានបរិច្ចាគជាង40,000អឺរ៉ូទៅដល់មន្ទីរពេទ្យនៅសន្តាសេនីហ្កាល់ដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 កន្លងទៅម៉ាណេក៏បានទៅសេនីហ្កាល់ផ្ទាល់ដើម្បីពិនិត្យមើលការដ្ឋានសាងសង់មន្ទីរពេទ្យសាលារៀនដែលប្រាក់ហោប៉ៅនិងមូលនិធិរបស់គេផ្ទាល់ផងដែរម៉ាណេបានចំណាយប្រហែលជា 2.5 សែនផោនសម្រាប់សាងសង់មន្ទីរពេទ្យនិងសាលារៀននៅក្នុងស្រុកកំណើតរូគេធ្លាប់បានបដិសេធមិនចំណាយលុយទិញឡានទំនើបនិងភូមិគ្រឹះធំៗដូចជាកីឡាករផ្សេងទៀតនោះទេផ្ទុយទៅវិញកីឡាករវ័យ27ឆ្នាំបានឧបត្ថម្ភឯកសណ្ឋានសម្ភារៈកីឡាជួយប្រជាជនក្រីក្រជំងឺនិងចំណាយលុយពីការថែរក្សាទីលានបាល់ទាត់ប្រចាំផងដែរម៉ាណេកើតចេញពីគ្រួសារក្រីក្រមួយនៅទ្វីបអាហ្វ្រិកដែលសម័យខ្លួនធ្លាប់និយាយថាពេលខ្លះរោគបាយមួយពេលសឹងមិនបានសូរីយ៉ូម៉ាណេបានជាប់កីឡាករអាហ្វ្រិកឆ្នាំបំផុតឆ្នាំ2019ក្រោយពីបានជួយប្រទេសឡើងដល់វគ្គដាច់ព្រាត់ Africa of the Nation ជួយឲ្យហងក្រហមឈ្នះពាន3ក្នុងរដូវកាល1 Champions League FIFA Super Cup និង FA Club World Cup រូគេបាន38ប្រកួតរកបាន18គ្រាប់ក្នុង Assist បាន12ផង